បាទលោកគ្រូចូលមកដល់ចំណុចមួយទៀតគឺដល់នាទីទី40ខ្ញុំចង់ឲ្យបង្ហាញទៅនឹង link ហើយនឹងរូបភាពអញ្ចឹងនេះគឺជា link បាទយើងចុចពាក្យ link ហ្នឹងមកហើយលោកគ្រូអាចសរសេរមកបាទចំណងជើងអញ្ចឹងណាឧទាហរណ៍ថាវីដេអូទូភ្នំភ្លើងបាទហើយតែក្នុង URL ឧទាហរណ៍ថាខ្ញុំយកវីដេអូពីក្នុង YouTube មកអញ្ចឹងខ្ញុំមកស្ដាំហ្នឹងយកពាក្យថា copy video URL បាទហើយបន្ទាប់មកយើងផាសកន្លែងនេះមកលោកគ្រូ Ctrl V មកបាទកន្លែងនេះយើងមិនបាច់យកអីទេបោះវា original មិនអញ្ចឹងមកហើយទៅក្នុង visual គ្រូគ្រូមាន background ក៏បានមិនមានក៏បានអញ្ចឹងណាបាទហើយបន្តមកទៀតលោកគ្រូពាក្យដានមកបាទអញ្ចឹងវាចេញជាទម្រង់បែបនេះប៉ុណ្ណាលោកគ្រូបាទអញ្ចឹងដល់ពេលដែលលោកគ្រូ view view ឥឡូវខ្ញុំ play សិន play នេះយើងអាចចាំបន្តិចទៅដោយសារវីដេអូរបស់យើងរៀងធំដែរហើយម៉ាស៊ីនរបស់យើងក៏មិនសូវខ្លាំងអញ្ចឹងណាវាអាចស្ពឹកតិចខ្ញុំបិទសលេងសិនអញ្ចឹងដល់វីដេអូទី40ខ្ញុំអូសបន្តិចមកបាទខ្ញុំ play ទៅវាចេញជាទម្រង់បែបនេះបាទចុចទៅវា link ពេលដែលសិស្សគឺចុចទៅគឺវា link មកវីដេអូបន្ទុកភ្នំលើងអញ្ចឹងលោកគ្រូចេញជាប្រភេទអញ្ចឹងយើងអាចធ្វើអញ្ចឹងបានចឹងញ៉ែនេះខ្ញុំស្កប់ចង់ខ្វែងចោលបាទនេះគឺជា link បាទ link យើងអាចដាក់អញ្ចឹងបានយើងអាចចុច edit មកវិញក៏បានចុច edit មកលោកគ្រូបាទចឹងទៅនឹង link គឺយើងអាចធ្វើប៉ុណ្ណឹងបានពេលដែលសិស្សយើងអាចឲ្យសិស្សចុចទៅ link ទៅវីដេអូផ្សេងមួយទៀតអញ្ចឹងណាក្រៅពី interactive video ហ្នឹងនេះលោកគ្រូអាច edit ក៏បានដែរនេះកន្លែង visual នេះយើងអាចដូរ color ក៏បានដែរ color background យើងចង់ដាក់ពណ៌អីគេពណ៌ខ្មៅឬក៏ពណ៌សអីស្រេចចិត្តបាទចុចពាក្យដានមកវាចេញជាទម្រង់បែបនេះអញ្ចឹងណាចុចពណ៌អក្សរវាទឹះដែរណាពណ៌នេះម្ដងបាទបាទនេះដោយសារអក្សរយើងពណ៌សយើងដាក់ពណ៌សទៅវាជាន់គ្នាវាបាត់អក្សរអញ្ចឹងណាបាទយើងអាចធ្វើអញ្ចឹងក៏បានដែរ